នៅពេលនោះនាងបាននៅក្នុងធុងសំរាមអស់រយៈពេលជាង6ម៉ោងម្រាមដៃរបស់នាងស្ពឹកនឹងប្រែជាពណ៌ស្វាយនាងមានស្នាមប្រេះដ៏ធំមួយនៅលើក្បាលរបស់នាងដោយសារតែដំបងបេសបលសម្បីតែត្របកភ្នែករបស់នាងក៏ស្ទើរតែហើមដែរនាងបានធ្វើរឿងតែមួយគត់ដោយនាងចាប់ដើមស្វែងរកជំនួយប៉ុន្តែគ្មានប្រយោជន៍អ្វីឡើយសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Box Admin Sihu សាជាថ្មីម្ដងទៀតហើយហើយសម្រាប់ករណីនៅថ្ងៃនេះដែរ Admin ក៏បានលើកយករឿងរ៉ាវរបស់ Terry Jendosa Nikolai ដែលនាងត្រូវបានអតីតស្វាមីវាយនឹងដំបង Baseball ហើយក៏ដាក់ចូលក្នុងធុងសំរាមដឹកយកទៅបោះចោលមូលហេតុគឺដោយសារតែគាត់មិនសប្បាយចិត្តព្រោះតែនាងមានស្នេហាថ្មីចង់ដឹងលម្អិតនៃរឿងរ៉ាវនៅថ្ងៃនេះយ៉ាងណាខ្លះយើងមកស្វែងយល់ទាំងអស់គ្នានៅពេលដែល Terry Jendosa Nikolai បានទទួលសាប់ទៅលេខ911ក្នុងខែមករាឆ្នាំ2004នាងទើបតែត្រូវបានគេវាយដំនាងបានជាប់ទៅក្នុងធុងសំរាមដែលពោពេញទៅដោយព្រឹលត្រជាក់ហើយនាងមិនដឹងថានាងនឹងនៅរស់ឬក៏ស្លាប់នោះទេ Terry ធ្លាប់បានរៀបការជាមួយបុរសម្នាក់ដែលមានឈ្មោះថា David Larsen យ៉ាងសប្បាយរីករាយពួកគេបានរៀបការនៅក្នុងឆ្នាំ1996ហើយ Terry ចងចាំថារឿងល្អកើតឡើងតែនៅពេលដំបូងពួកគេបានចាប់ផ្ដើមកសាងជីវិតរួមគ្នាដោយនាំកូនស្រីដ៏ស្រស់ស្អាតពីរនាក់មកក្នុងពិភពលោកនេះគឺ Amanda និង Holly មិនយូរប៉ុន្មាននាងក៏ចាប់ផ្ដើមឃើញធាតុពិតនៃប្តីរបស់នាងដែលនាងមិនចូលចិត្តកំហឹងរបស់គាត់បានចាប់ផ្ដើមកើនឡើងកាន់តែខ្លាំងឡើង David មានការផ្ទុះកំហឹងជាញឹកញាប់ហើយតែងតែស្រែកដាក់នាងសូម្បីតែរឿងតូចតាចដោយពេលមួយដែលនាងចាំបានថាគាត់ចាប់ផ្ដើមស្រែកដាក់នាងបន្ទាប់ពីនាងនិយាយថាពួកគេកំពុងតែញ៉ាំប៉ាស្តាសម្រាប់អាហារពេលល្ងាចយ៉ាងណាមិញគាត់គឺជាដៃគូរបស់នាងនាងគួរតែទទួលយកគ្រប់យ៉ាងជាគាត់នេះគឺជាអ្វីដែលនាងតែងតែតាំងចិត្តប៉ុន្តែជាអកុសលអ្វីៗកាន់តែអាក្រក់ទៅអាក្រក់ទៅមិនយូរប៉ុន្មានគាត់ក៏ចាប់ដើមបញ្ចេញកំហឹងលើរូបនាងនាងខ្លាចថាគាត់នឹងអាចធ្វើបាបកូនស្រីរបស់គាត់ដូចគ្នានោះហើយជាពេលដែលនាងដឹងថានាងត្រូវតែចាក់ចេញពីគាត់ការលែងលះរវាង Terry និង David ត្រូវបានបញ្ចប់នៅថ្ងៃទី31ខែមករាឆ្នាំ2001 75ឆ្នាំបន្ទាប់ពីអពាហ៍ពិពាហ៍របស់ពួកគេចៅក្រមឲ្យសិទ្ធិពួកគេក្នុងការមើលថែកូនរួមគ្នាមិនយូរប៉ុន្មាននាងក៏បានរកឃើញស្នេហាម្ដងទៀតជាមួយបុរសម្នាក់ដែលមានឈ្មោះថា Nick Nikolai គាត់គឺជាបុរសដែលមានចិត្តមេត្តាហើយកូនកូនរបស់នាងស្រឡាញ់គាត់ខ្លាំងណាស់ Terry សង្កឹមថា David នឹងស្វែងរកសុភមង្គលដូចគ្នានៅក្នុងជីវិតថ្មីរបស់គាត់ប៉ុន្តែ David មិនបានបន្តជីវិតដើរទៅមុខនោះទេលោកបន្តប្រចាំនឹងអតីតភរិយាហើយនៅថ្ងៃទី31ខែមករាឆ្នាំ2004ជីវិតរបស់ Terry ក៏បានផ្លាស់ប្ដូរដោយ Terry នាងបានដឹងថានាងមានផ្ទៃពោះនាងនឹងនេះបានប្រារព្ធពិធីជប់លៀងហើយ Terry មិនអាចរងចាំក្នុងការចែករំលែកព័ត៌មានដល់រំភើបនេះជាមួយនឹងកូនស្រី2នាក់របស់នាងបានទេ Amanda ដែលមានអាយុ6ឆ្នាំនិង Holly ដែលមានអាយុ4ឆ្នាំកំពុងតែនៅផ្ទះរបស់ David ដូច្នេះនាងត្រូវការទៅយកពួកគេ Terry បានមកដល់ផ្ទះរបស់ David នៅម៉ោង10ព្រឹកនាងមិនបានកត់សម្គាល់អ្វីខុសពីធម្មតាឡើយដាវីតបានជួបនាងនៅមាត់ទ្វារហើយប្រាប់នាងថាមីស្រីទាំងពីរនាក់កំពុងលេងលាក់ខ្លួនហើយចង់ឲ្យម្ដាយរបស់ពួកគេរកឃើញទោះតែធីរីចូលទៅទើបនាងមានអារម្មណ៍ថាដូចជាមានអ្វីមួយចម្លែកព្រោះផ្ទះស្ងាត់ឈឹងអាម៉ាន់ដានិងហូលីមិននៅទីនោះនោះទេមុនពេលដែលធីរីអាចសួរថាតើមានអ្វីកើតឡើង
នាងបានដួលទៅនឹងឥដ្ឋដោយការឈឺចាប់នាងក្រឡេកមើលទៅឃើញដាវីតកាន់ដំបង baseball ដែលប្រឡាក់ដោយឈាមរបស់នាងដាវីតបានតែច្របាច់កនាងប៉ុន្តែនាងបានវាគាត់ចេញតែគាត់បានចងដៃនាងនឹងជើងរបស់នាងដោយស្កុតនៅពេលដែលនាងមិនអាចទប់ទល់បានទៀតដាវីតបានលើកនាងហើយបោះនាងចូលទៅក្នុងធុងសំរាមទៅទីមួយគាត់បានចាប់ដើមគាត់ដុំព្រិលដាក់ពីលើធារីហើយបន្ទាប់មកគាត់ក៏បានបិទគម្របធុងដាវីតបានដាក់ធុងសំរាមនៅខាងក្រៅរថយន្ត Pickup របស់គាត់ហើយគាត់ក៏បានឡើងចេញទៅធារីមិនដឹងថានាងនៅទីណាទេនាងអាចគិតបានថាតើកូននេះនៅឯណាហេតុអ្វីបានជាគាត់មិនទាន់សម្រាប់នាងតើគាត់នឹងធ្វើអ្វីជាមួយនាងពេលនោះនាងនឹកឃើញថានាងមានទូរស័ព្ទដៃមួយនៅក្នុងហោប៉ៅនោះហើយជាពេលដែលនាងបានទូរស័ព្ទទៅលេខ911 Theory បានផ្ដល់ឈ្មោះនិងអាសយដ្ឋានដល់ប្រតិបត្តិករបន្ទាប់មកនាងបានខលទៅប្ដីរបស់នាងនេះជាសំណើល្អនេះបានធ្វើសកម្មភាពភ្លាមភ្លាមតែគាត់ក៏បានទូរស័ព្ទទៅប្ដឹងប៉ូលីសហើយប្រាប់ពួកគេថាប្រពន្ធរបស់គាត់បានបាត់ខ្លួនហើយដាវីតជាអ្នកទទួលខុសត្រូវនៅខាងក្រោយឡានរបស់ដាវីតនៅអំឡុងពេលមួយគាត់ក៏បានឈប់ឡានហើយពួកគេទាំងពីរនាក់នៅតែឈ្លោះប្រកែកគ្នានាងគ្រាន់តែរងចាំនរណាម្នាក់មកជួយសង្គ្រោះនាងដាវីតបានកត់សម្គាល់ឃើញមុនពេលឡើងរថយន្តត្រឡប់ទៅវិញស្រាប់តែគាត់លើសំឡេងទ្រូស័ព្ទរបស់នាងគាត់ក៏រត់អស់បានភ្លាមភ្លាមប៉ូលីសបានចែកឆេរផ្ទះរបស់ដាវីតដើម្បីរកតម្រុយនៅទីនោះពួកគេបានរកឃើញខោអាវរបស់ស្ត្រីម្នាក់ដែលគេសន្មតថាជារបស់ធេរីដែលមានស្កុតជុំវិញកជើងហើយប្រឡាក់ទៅដោយឈាមពួកគេក៏បានរកឃើញស្រោមកំភ្លើងទៅទេមួយនៅជាប់នឹងរូបថតរបស់ធេរីនិងក្មេងៗជាមួយនឹងភស្តុតាងដែលពួកគេមានប៉ូលីសបានបន្តខលទៅទូរស័ព្ទរបស់ដាវីតក្នុងគោលបំណងស្វែងរកគាត់ហើយសង្ឃឹមថានឹងរកឃើញធេរីលទ្ធផលបានបង្ហាញថាគាត់នៅតែស្ថិតនៅក្នុងតំបន់នោះដែលមានចម្ងាយប្រហែលជា30ម៉ាយប៉ុន្តែនៅពេលដែលប៉ូលីសចាប់ដើមឈ្មោះទៅមុខនោះសញ្ញានោះក៏បានបាត់ត្រឡប់មកវិញជាមួយនឹងធារីនាងមានអារម្មណ៍ថាឡានបានឈប់នាងអាចឮសំឡេងក្មេងៗសើចនិងលេងនៅខាងក្រៅនាងដឹងថាជាអាម៉ាន់ដានិងប៉ូលីសទោះបីជានាងចង់ស្រែករកកូននាងក៏ដោយក៏នាងដឹងថាវានឹងអាចធ្វើឲ្យពួកគេមានគ្រោះថ្នាក់ដូច្នេះនាងនៅស្ងៀមគណៈដែលនាងមានអារម្មណ៍ថាអតីតស្វាមីរបស់នាងបានរឹងធុងសម្រាប់អ្វីដែលនាងដឹងបន្ទាប់គឺនាងបានឮសំឡេងមួយដូចជាមានអ្វីមួយត្រូវបានគេដាក់នៅពីលើគម្របពេលនោះទ្វារបានបិទហើយសំឡេងសើចរបស់កូនស្រីរបស់នាងក៏បាត់ទៅហើយនាងនៅម្នាក់ឯងនាងបានព្យាយាមរកវិធីដើម្បីគេចខ្លួនប៉ុន្តែទំនួនរបស់ដែលនៅពីលើគម្របគឺធ្ងន់ពេកហើយនាងអស់កម្លាំងសីតុណ្ហភាពរាងកាយរបស់នាងធ្លាក់ចុះយ៉ាងលឿននៅពេលនោះនាងបាននៅក្នុងធុងសំរាមអស់រយៈពេលជាង6ម៉ោងម្រាមដៃរបស់នាងស្ពឹកនឹងប្រែជាពណ៌ស្វាយនាងមានស្នាមប្រេះធំនៅលើក្បាលរបស់នាងដោយសារតែរបួសពីដំបង baseball សម្បីតែត្របកភ្នែករបស់នាងក៏ស្ទើរទៅហើមដែរនាងបានធ្វើរឿងតែមួយគត់ដែលនាងចាប់ដើមស្វែងរកជំនួយប៉ុន្តែគ្មានប្រយោជន៍អ្វីឡើយប៉ូលីសនៅតែព្យាយាមតាមដានដាវីតពួកគេបានទទួលព័ត៌មានជំនួយពីជនស៊ីវិលម្នាក់បន្ទាប់ពីបានផ្ញើការជូនដំណឹងការពិពណ៌នាអំពីរថយន្តរបស់ដាវីតវាត្រូវបានគេប្រទះឃើញនៅខាងក្រៅកន្លែងធ្វើការរបស់គាត់នៅឯ Welling រដ្ឋ Wisconsin នៅពេលសមាជិកនាំដាវីតចូលទៅសាកសួរគាត់ហាក់ដូចជាធម្មតានៅពេលការសួរចម្លើយបានចាប់ដើមដាវីតបានអះអាងថាគាត់មិនបានដឹងអ្វីទាំងស្រុងអំពីរឿងអ្វីឡើយអ្នកស៊ើបអង្កេតបានដឹងថាគាត់កំពុងតែនិយាយកុហកតែពួកគេនៅតែត្រូវការកិច្ចសហការពីដាវីតព្រោះមានតែគាត់ទេដែលដឹងថា Terry និងក្មេងស្រីទាំងនោះនៅទីណាអ្នកសួរចម្លើយបានប្រាប់ David ថា
ពួកគេនៅផ្ទះគាត់នៅម៉ោងប្រហែល11ព្រឹកហើយគាត់មិនដឹងថានាងទៅណាទេតែផ្ទុយទៅវិញពួកគេបានរកឃើញកន្លែងព្រឹត្តិការណ៍មួយដាវីតចាប់ដើមភ័យខ្លាំងហើយសម្រេចចិត្តសារភាពដំបូងឡើយដាវីតបានអះអាងថាធារីបានព្យាយាមវាយគាត់ដោយញញួរប៉ុន្តែគាត់បានបញ្ឈប់នាងគាត់បានបង្ហាញថាកូនរបស់គាត់មានសុខភាពហើយពួកគេបានស្នាក់នៅជាមួយនឹងអ្នកមើលថែក្មេងគាត់ក៏បានផ្ដល់អាសយដ្ឋានដល់ប៉ូលីសប៉ុន្តែគាត់នៅតែបដិសេធមិនទទួលស្គាល់អ្វីដែលតាក់ទងនឹងកន្លែងលាក់ខ្លួនរបស់ Terry ឡើយអ្នកសង្កេតបានរំអោវត្ថុតខ្លួនរបស់គាត់ពេលដែលដំរៀបរបស់របស់របស់គាត់គេដើរកាត់កបោរបស់គាត់ហើយរកឃើញនាងកាត់មួយសន្លឹកមួយក្នុងចំណោមនោះគឺសម្រាប់កន្លែងស្តុកទុកមិនឆ្ងាយប្រមាណពីកន្លែងធ្វើការរបស់គាត់ពួកគេបានទទួលសាប់ទៅលេខនោះហើយបន្ទាប់ពីនិយាយជាមួយបុគ្គលម្នាក់ពួកគេបានដឹងថាដាវីតទៅបានជួលបន្ទប់មួយនៅទីនោះលើពីនេះគាត់បានទៅលេងវាកាលពីថ្ងៃមុនអាញាធិបតីបានប្រញាប់រត់ទៅកាន់កន្លែងកាត់ហេតុពួកគេបានរកឃើញដំបងវាយកូនបាល់ភ្លាមៗជាមួយនឹងឈាមស្ងួតនៅពីលើវាមកដល់ពេលនោះធារីបានបាត់ខ្លួនជា24ម៉ោងហើយពួកគេព្រួយបារម្ភថាធារីបានស្លាប់បាត់ទៅហើយជាសំណាងល្អប៉ូលីសបានរកឃើញធុងសំរាមនៅជ្រុងឆ្ងាយមួយនៃទីធ្លាវាមានវត្ថុធ្ងន់ៗជាច្រើនដាក់ពីលើវាហើយត្រូវបានបិទជិតពួកគេបានធ្វើការយ៉ាងលឿនដើម្បីបើកវាហើយនៅទីនោះពួកគេក៏បានរកឃើញធារីនៅខាងក្នុងនាងដេកស្ទើរតែមិនអាចរើឬនិយាយបាននាងក៏ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យភ្លាមៗធារីបានជាសះស្បើយតែនាងបានរលូតកូនបាត់ទៅហើយសាវនាកាបានចាប់ផ្ដើមប៉ុន្តែទោះបីជាមានភស្តុតាងជាក់ស្ដែងចំនួន102ដែលពួកគេមានប្រឆាំងនឹងដាវីតក៏ដោយក៏ក្រុមការពាររបស់គាត់នៅតែតស៊ូដើម្បីទទួលបានកិច្ចព្រមព្រៀងពួកគេក៏បានចោទសួរអំពីប្រវត្តិមានផ្ទៃពោះរបស់ធារីដែលព្យាយាមបង្កើតករណីដែលប្រវត្តិសុខភាពរបស់នាងអាចបណ្ដាលនាងរលូតកូនហើយមិនមែនជាការប៉ះទង្គិចនឹងភាពតានតឹងទាំងអស់ដែលនាងត្រូវស៊ូទ្រាំដោយសារតែសកម្មភាពរបស់ដាវីតនោះទេនៅខែសីហាឆ្នាំ2005ដាវីតត្រូវបានកាត់ទោសពីបទមនុស្សឃាតដោយចេតនាកម្រិតទី1ហើយត្រូវបានកាត់ទោសឲ្យជាប់គុក35ឆ្នាំដោយតុលាការបន្ទាប់មកនៅឆ្នាំ2008ករណីរបស់គាត់ត្រូវបានមើលឃើញដោយតុលាការសហព័ន្ធគាត់ត្រូវបានចោទប្រកាន់ពីបទចាប់ពង្រត់នៅអំពើហិង្សាក្នុងគ្រួសារនិងក្នុងរដ្ឋហើយត្រូវបានកាត់ទោសជាប់គុកមួយជីវិត Terry Chendosa Nicolai ចាប់តាំងពីពេលនោះមកបានក្លាយជាអ្នកតស៊ូមតិសម្រាប់ការយល់ដឹងនិងការការពារអំពើហិង្សានៅក្នុងគ្រួសារហើយសម្រាប់ករណីនៅថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាមពីដើមរហូតដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ